Hi friend, let's learn how to say goodbye in English. សួស្តីមិត្តភក្តិទាំងអស់គ្នាតោះយើងរៀននិយាយជម្រាបលាជាភាសាអង់គ្លេស Number 1 Goodbye មានន័យថាលាសិនហើយ Number 2 Bye bye លាហើយ Number 3 See you later ជួបគ្នាពេលក្រោយ Number 4 Take care មានន័យថាថែរក្សាខ្លួនផង Number 5 See you soon ជួបគ្នាឆាប់ឥឡូវនេះអ្នកទាំងអស់គ្នាអាចនិយាយពាក្យជម្រាបលាបានច្រើនហើយជម្រាបលា Bye bye កុំភ្លេច Subscribe បើចូលចិត្តវីដេអូនេះ